In bay phía xa này vinh chum nôn một cầm nó cứ bàn thưa tiền sản kịch nơi bật chân làm bay thưa cả plap đồ bật phía sau cả sặc xá nâng tự ban chum này đăng bàn thay tiệt bà tam để dạy này cả bỏ chum rốn được đời cả đời សាសនាសិស្សនៃសាលាអន្តរជាតិ3ភាសាចុងអ៊ីងនិងលោកគ្រូអ្នកគ្រូព្រមទាំងថ្នាក់ដឹកនាំមួយចំនួនបានទៅបំពេញទស្សនកិច្ចសិក្សានៅបោះជំរំនីរដូវក្តៅនៅសាធារណរដ្ឋប្រជាមានិតចិនរយៈពេល10ថ្ងីដើម្បីផ្លាស់ប្តូរបទពិសោធន៍និងទទួលចំណេះដឹងថ្មីៗពីប្រទេសអភិវឌ្ឍន៍មួយនេះក្នុងពេលដឹកនាំប្រតិភូសាសនាសិស្សចេញដំណើរបំពេញទស្សនកិច្ចនៅប្រទេសចិន នៅព្រលានយន្តហន្តរជាតិភ្នំពេញអង្គការសេងវណ្ណរិទ្ធអគ្គនាយកនៃសាលាអន្តរជាតិចុងអ៊ីងបានបញ្ជាក់ថាសាលារៀនមួយនេះតែងតែដឹកនាំសិស្សានុសិស្សទៅទស្សនកិច្ចសិក្សានៅបណ្ដាប្រទេសអភិវឌ្ឍន៍មួយចំនួនដើម្បីផ្ដល់ឱកាសឲ្យសិស្សានុសិស្សក៏ដូចជាលោកគ្រូអ្នកគ្រូនិងថ្នាក់ដឹកនាំបានរៀនសូត្រទទួលយកនៅចំណេះដឹងថ្មីៗក៏ដូចជាសិក្សាពីភាពរីចម្រើននៃបណ្ដាប្រទេសក្នុងតំបន់និងពិភពលោកដើម្បីយកបទពិ
ដែលជួយដល់សិស្សនិស្សិតនៅក្នុងខេត្តសានតុងដែលជាដៃគូរបស់សាលាចុងអ៊ីងដើម្បីផ្លាស់ប្តូរបទពិសោធន៍ជំរុញឲ្យសិស្សនិស្សិតស្គាល់ពីវប្បធម៌និងភាពរីកចម្រើនរបស់ប្រទេសលោកកញ្ញាបន្ថែមថាតាមរយៈដំណើរទស្សនកិច្ចនេះសិស្សនិស្សិតនឹងមានភាពក្លាហានកាន់តែខ្លាំងស្គាល់ពិភពលោកកាន់តែច្បាស់ហើយឱកាសក្រោយនឹងនាំពួកគាត់ទៅប្រទេសផ្សេងៗទៀតដើម្បីឲ្យគាត់មានចំណេះចិត្តនិងមានគោលដៅសម្រាប់ជីវិតនាពេល
cứ chấp bị bắt thầm sắc xa đó nụ chỉ lấy nấy ca nấy là bản đồ mà đa chấm này tụ tư phía xa khmai chân nâng ổng lê chông ý ổng ra chiệt.